ព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយសូមអរគុណដែលព្រះអង្គដែលបានប្រទានសេចក្តីសុខសាន្ត ឲ្យជារៀងរបស់ព្រះអង្គទាំង8កោដនៅលើផែនដីនេះទូបង្គំសូមអរគុណក្នុងនាមព្រះយេស៊ូវជាបត្រានៃព្រះដ៏មានគ្រប់ព្រះចេស្តាអាមែន